ប្រសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយរិទ្ធមូនីកា អង្គការសិទ្ធិមនុស្សអន្តរជាតិទទូចឲ្យកម្ពុជាបន្តស៊ើបអង្កេតករណីឃាតកម្មបាញ់សម្លាប់លោកកែមលី ដំរី 11 ក្បាលដែលធ្លាក់ចូលទៅក្នុងរណ្ដៅនៅខេត្តមណ្ឌលគិរីត្រូវបានជួយសង្គ្រោះដោយសុវត្ថិភាព ទិវា 1 ម៉ោងសម្រាប់ភពផែនដីកម្ពុជាចូលរួមកាន់តែខ្លាំងឡើងគ្មានធាក់ថយក្រោយឡើយ ថ្នាក់ដឹកនាំប្រទេសអឺរ៉ុបជួបជុំគ្នានៅទីក្រុងរ៉ូមប្រទេសអ៊ីតាលីដើម្បីប្រារព្ធរំលឹកខួប 60 ឆ្នាំនៃសន្ធិសញ្ញាទីក្រុងរ៉ូម អង្គការសហប្រជាជាតិក្រុមប្រឹក្សាសន្តិសុខពង្រឹងវិធានការការពារបេតិកភណ្ឌវប្បធម៌ពិភពលោក អាមេរិកលោកដូណាល់ត្រាំបានដកសេចក្តីព្រាងច្បាប់ថ្មីស្តីពីសុខភាពដោយគ្មានសំឡេងគាំទ្រគ្រប់គ្រាន់ RFI អង្គការក្រុមមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងអង្គការអន្តរជាតិចំនួន 2 ផ្សេងទៀតបានចេញសេចក្តីថ្លែងការណ៍រួមគ្នាកាលពីថ្ងៃទី 23 មិនិនាដោយទទូចសុំឲ្យរដ្ឋាភិបាលកម្ពុជាបន្តការស៊ើបអង្កេតករណីឃាតកម្មបាញ់សម្លាប់លោកកែមលីអ្នកវិភាគនយោបាយនៃកម្ពុជា សេចក្តីថ្លែងការណ៍បានធ្លាក់មកនៅប៉ុន្មានម៉ោងក្រោយពីតុលាការក្រុងភ្នំពេញកាត់ទោសជនសង្ស័យម្នាក់ឈ្មោះថាជប់សម្លាប់ដាក់ពន្ធនាគារអស់មួយជីវិត សេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch គណៈកម្មការអ្នកច្បាប់អន្តរជាតិ ICJ និងអង្គការលើកលែងទោសអន្តរជាតិ Amnesty International បានធ្វើឡើងរួមគ្នាកាលពីថ្ងៃទី 23 មិនិនាដោយបានបង្ហាញពីមន្ទិលសង្ស័យថាការកាត់ទោសលើករណីឃាតកម្មបាញ់សម្លាប់លោកបណ្ឌិតកែមលីបានបន្សល់ទុកនូវសំណួរជាច្រើននៅក្នុងសេចក្តីថ្លែងការណ៍រួមគ្នាមួយរបស់អង្គការអន្តរជាតិទាំង 3 បានស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជាគួរតែបន្តស៊ើបអង្កេតលើករណីនេះឡើងវិញ ជាពិសេសទាក់ទងទៅនឹងគន្លឹះសំខាន់ៗនៃការចន្លោះប្រហោងដែលត្រូវបានបង្ហាញនៅក្នុងអង្គសវនាការកាលពីថ្ងៃទី 1 មិនិនាគួរជំរាបជូនថាប្រតិកម្មរបស់អង្គការសិទ្ធិមនុស្សខាងលើនេះបានធ្វើឡើងក្រោយពីតុលាការកុំភុំពេញកាលពីថ្ងៃទី 23 មិនិនាបានកាត់ទោសជនសង្ស័យតែម្នាក់គត់ឈ្មោះអឿតអាងដែលអះអាងថាឈ្មោះជប់សម្លាប់នោះដាក់ពន្ធនាគារអស់មួយជីវិតពីបទកាន់កាប់អាវុធខុសច្បាប់និងឃាតកម្មកាត់ទោសជាមុនសេចក្តីសម្រេចដែលធ្វើឡើងបន្ទាប់ពីតុលាការកុំ បានបើកសវនាការកាត់ទោសកាលពីថ្ងៃទី 1 មិនិនាហើយដែលអ្នកជំនាញផ្នែកសិទ្ធិមនុស្សបានរិះគន់ថាការបង្ហាញភស្តុតាងរបស់អាជ្ញាធរកម្ពុជាមិនបានបង្ហាញពីព័ត៌មានគ្រប់គ្រាន់អំពីការស៊ើបអង្កេតលើករណីនោះទេ លោក Kingsley Abbott ដែលជាទីប្រឹក្សាជាន់ខ្ពស់ផ្នែកច្បាប់អន្តរជាតិរបស់គណៈកម្មការអ្នកច្បាប់អន្តរជាតិ ICJ បានថ្លែងថាដំណើរការស៊ើបអង្កេតហាក់បីដូចជាមានកង្វះខាតលើទស្សនវិជ្ជាសំខាន់ៗជាច្រើនចំណុចលោក Abbott បានបន្តថាជនរងគ្រោះពីបទឧក្រិដ្ឋកម្មដ៏ធ្ងន់ធ្ងរនេះរួមមានភរិយានិងកូនកូនរបស់លោកកែមលីនិងមិនទទួលបានយុត្តិធម៌ពិតប្រាកដនោះទេលុះត្រាតែមានការស៊ើបអង្កេតដោយឯករាជ្យមិនលំអៀងនិងប្រកបដោយប្រសិទ្ធភាពដើម្បីកំណត់ថា តើមានជនសង្ស័យដទៃទៀតជាប់ពាក់ព័ន្ធនឹងករណីឃាតកម្មនេះដែរឬទេ ចំណែកលោក Phil Robertson នាយករងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំនៅតំបន់អាស៊ីបានថ្លែងថាអាជ្ញាធរកម្ពុជាបានប្រាជ័យក្នុងការស៊ើបអង្កេតលើករណីចន្លោះប្រហោងជាក់ស្ដែងជាច្រើននៅក្នុងករណីនេះ ចំណែកក្រោយនៅក្នុងសេចក្តីសម្រេចកាលពីថ្ងៃទី23មិនិនាតុលាការក្រុងភ្នំពេញបានបំបីសំណុំរឿងស៊ើបអង្កេតឃាតកម្មសម្លាប់លោកបណ្ឌិតកែមលីនេះទៅលើមនុស្ស 2 អ្នកផ្សេងទៀតដែលក្នុងនោះរួមមានអ្នកផ្ដាល់អាវុធនិងអ្នកដែលបាននាំឲ្យជួបសម្លាប់ស្គាល់លោកបណ្ឌិតកែមលីជាដើមកិត្តិកម្មថ្ងៃសៅរ៍ទី 25 មិនិនានៅមិនទាន់មានប្រតិកម្មតបពីតុលាការកម្ពុជាឬពីក្រសួងយុត្តិធម៌ទៅនឹងសេចក្តីថ្លែងការណ៍នេះនៅឡើយទេសូមបញ្ជាក់ថាក្រៅពីប្រតិកម្មរបស់អង្គការផ្នែកសិទ្ធិមនុស្ស អន្តរជាតិធំៗទាំងបីខាងលើនេះក្រុមអង្គការសង្គមស៊ីវិលកម្ពុជាចំនួន66ក៏បានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយកាលពីថ្ងៃទី 23 មិនិនាដោយបានទាមទារឲ្យមានការស៊ើបអង្កេតដោយឯករាជ្យឡើងវិញដែរក្រុមអង្គការសង្គមស៊ីវិលបានលើកឡើងថាការស៊ើបអង្កេតនិងការផ្តល់សក្ខីកម្មជំវិញការសម្លាប់លោកបណ្ឌិតកែមលីនៅមានការសង្ស័យជាច្រើនដែលពួកគេមិនអាចទទួលយកបានទេ លោកកឹមសុខាប្រធានគណៈបក្សប្រជាជាតិនីថ្ងៃសៅរ៍នេះបានស្នើឲ្យអ្នកគាំទ្ររបស់ខ្លួនបញ្ឈប់ទម្លាប់ហៅគណៈបក្សប្រជាជាតិភ្ជាប់នឹងលេខ 7តទៅទៀតព្រោះថាលេខរៀងគណៈបក្សប្រឆាំងសម្រាប់ការបោះឆ្នោតគុំសង្កាត់ខាងមុខនេះគឺអាស្រ័យទៅលើការចាប់លេខរៀងនៅតាមឃុំសង្កាត់នីមួយៗការបន្តភ្ជាប់គណៈបក្សប្រឆាំងទៅនឹងលេខ 7គឺអាចនាំឲ្យមានការភាន់ច្រឡំព្រោះថាលេខរៀងរបស់គណៈបក្សមិនមែនសុទ្
ក្រោយការលើកឡើងរបស់លោកកឹមសុខានេះដែរលោកហងពុទ្ធិអ្នកនាំពាក្យក៏ច្បាស់បានពន្យល់អំពីនីតិវិធីនៃការចាប់លេខរៀងគណៈបកនយោបាយសម្រាប់ការបោះឆ្នោតនៅទៅខាងមុខនេះយ៉ាងដូចនេះថា បាទសម្រាប់គណៈបញ្ញោបាយដែលបានចុះបញ្ជីគណៈបកនិងបេតិជនឈរឈ្មោះពុទ្ធិជនតាមគុំសង្កាត់នីមួយៗជំនាញទី1ត្រូវដឹងចំនួនសរុបនៃគណៈបកដែលពុទ្ធិជនជំនាញទី2គឺត្រូវអញ្ជើញគណៈបញ្ញោបាយមកជុំគ្នាហើយនឹងរៀបចំការចាប់លេខរៀងការចាប់លេខរៀងនេះអញ្ចឹងគឺនិមន្តព្រះចៅអធិការនៅក្នុងសង្កាត់នោះឬមួយក៏ជាមេគុណឬក៏ជាចាស់ទុំព្រឹទ្ធាការដែល ครุปเกียรตินิกนัตปัญโยบายเป็นอ๋อลูกตัวโยบายอ๋อคณะปะนาตัวโยบายเลยเรียงปีมุ้ยปีคือตามจะใดยังไงบ้างอันนั้นสำหรับก็จะบอกถ้าตาเลยเรียงสมก้อคณะปะนโยบายนี่เป็นสระสำคัญแบบไหนได้ดำให้ได้ยินคนพอเลยจ้าได้มีสระได้ดำจ้านิกิการบัญชีนอกเชื่อกรมประชาคมสังกัดหายตัวใบจิการบัญชีนอกเชื่อตั้งแต่นานนี้ก็เลยเรียงนี้เต้าใจได้จอมหลังวิ่งได้แต่ตาในรอยการบัญชีนอก จำนวนคณะปะปัจจุบันสัพเพตแต่ได้ให้คณะปะละลงบรรทออการกุฏิเจงเป็นคณะปะละลงนั่งบรรทออการกุฏิเจงจังการเดชาเลียนจักปัจจุบันมีในสำหรับการเรียกจอมเลียนตามสำหรับชาวโลกเองจังเพื่อไปจะเลิกจำนวนคณะปะจะแสดงในตามคมสังกัดให้คณะปะมุ้ยได้โชว์บัญชีชั่วประกุฏิเจงในคมปีเซนเนียคือมัน ក៏អាចនៅលេខរៀងទី1បន្តទៅនៅក្នុងផ្សេងទៀតអាចនៅលេខរៀងទី2ឬទី3អាស្រ័យទៅលើការចាប់ឆ្នោតបាទករណីផ្ទុះលោចំហាយរងចាក់សិនតែសម្រាប់មនុស្សម្នាក់និងរបួសប្រាំពីរនាក់សមាជិកបានចាប់ឃាត់ខ្លួនកម្មករដុតលោចំហាយនោះតាំងតែពីថ្ងៃកើតហេតុនៅថ្ងៃសៅរ៍នេះសមាជិកខណ្ឌសែនសុកនិងបញ្ជូនខ្លួនកម្មកររូបនេះទៅកាន់តុលាការដែលចោទពីបទធ្វើប្រហែសនៅក្នុងការងារក៏ប៉ុន្តែតំណាងសហជីពជាអ្នកមើលឃើញថារឿ
ជាប្រចាំចំពោះប្រព័ន្ធសន្តិសុខអនាម័យជាពិសេសរឿងប្រព័ន្ធកម្ដៅដែលត្រូវរៀបចំស្រោចទឹកលើដំបូលអគារផលិតកម្មឲ្យបានពីរដងក្នុងមួយថ្ងៃ
ចាប់តាំងពីម៉ោង5ល្ងាចថ្ងៃសៅរ៍នេះអ្នកស្រឡាញ់បរិស្ថានកម្ពុជារាប់រយនាក់បានជួបជុំគ្នាប្រារព្ធទិវាមួយម៉ោងសម្រាប់ភពផែនដីនៅបរិវេណសួនច្បារមុខវត្តបទុមរាជធានីភ្នំពេញដោយមានប្រធានបទជម្រើសរបស់ខ្ញុំគឺបរិស្ថានដូច្នាំមុនដែរទិវាមួយម៉ោងសម្រាប់ភពផែនដីនៅកម្ពុជាឆ្នាំនេះប្រារព្ធធ្វើដោយមានការបិទផ្លូវរយៈពេល1ម៉ោងដើម្បីរួមចំណែកកាត់បន្ថយការប្រើប្រាស់ភ្លើងអគ្គិសនីនិងជួយកាត់ប
ដែលបានជួយសង្គ្រោះប្រកបដោយសុវត្ថិភាពប្រតិបត្តិការជួយសង្គ្រោះនេះត្រូវចំណាយពេលអស់ជាង5ម៉ោងក្រោមការជួយជ្រោមជ្រែងពីមន្ទីរបរិស្ថានខេត្តនិងប្រជាពលរដ្ឋអមរជនាជួនសេក្រារីការ ប្រតិបត្តិការជួយសង្គ្រោះដំរីព្រៃទាំងដាក់មួយក្បាលដែលធ្លាក់ចូលទៅក្នុងរណ្ដៅភក់នៅថ្ងៃសៅរ៍នេះចំណាយពេលអស់ប្រមាណ5ម៉ោងដោយមានការចូលរួមពីមន្ត្រីនៃមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីមន្ត្រីអង្គការអភិរក្សសត្វព្រៃឧទ្យានុរក្សនិងប្រជាពលរដ្ឋមួយចំនួនទៀតគួរជំរាបជូនថាការធ្លាក់ចូលទៅក្នុងរណ្ដៅភក់របស់សត្វដំរីព្រៃមួយហ្វូងនេះកើតឡើងនាវេលាម៉ោង ខុំស្រែកខ្ទមស្រុកកៅសីមាខេត្តមណ្ឌលគិរីជាទីដែលសត្វដំរីទាំងនោះរស់នៅបើតាមលោកកៅសុភ័ព្រប្រធានមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីសត្វដំរីទាំងនោះទំនងជាចេញពីព្រៃដើម្បីដារកស៊ីហើយចៃដន្យធ្លាក់ទៅក្នុងរណ្ដៅភក់ដែលសល់ពីសង្គ្រាមជំរឿ3ម៉ែត្រនោះតែម្ដងប្រធានមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីឲ្យដឹងទៀតថានៅក្នុងប្រតិបត្តិការជួយសង្គ្រោះសត្វដំរីទាំង11ក្បាលនេះអាជ្ញាធរបានជួបការលំបាកនិង
ដែលមានស្ថានភាពមិនអំណោយផលដល់ការបើកយានយន្តចូលទៅភ្លាមៗបានទេហើយដើម្បីជួយសង្គ្រោះដំរីមួយហ្វូងនេះមន្ត្រីអុកស៊ីណូរ៉ាព្រមទាំងប្រជាពលរដ្ឋត្រូវវិកស្ពាយសម្ភារៈសង្គ្រោះហើយធ្វើដំណើរដោយថ្មើរជើងចូលទៅកាន់ទីតាំងកើតហេតុការជួយសង្គ្រោះធ្វើឡើងតាមរយៈការបាញ់ទឹកបញ្ចូលរណ្ដៅដើម្បីឲ្យដំរីទាំងនោះអាចរើខ្លួនបានការកាប់ដីធ្វើជំរាលនិងកាប់មែកឈើទម្លាក់ចូលទៅក្នុងរណ្ដៅភក់ដើម្បី
ដែលមានចំនួនជាង 3000 នាក់ដែលត្រូវបានជួយសង្គ្រោះចេញពីរណ្ដៅជំរឿក 3ម៉ែត្រដោយសុវត្ថិភាពហើយត្រូវប្រឡែងឲ្យចូលព្រៃវិញផងដែរ កម្ពុជាលោកប្រសខុននិងអគ្គរដ្ឋទូតចិនប្រចាំអាស៊ានលោកស៊ូប៊ូបានសម្ដែងការបារម្ភស្របគ្នាអំពីបញ្ហាសន្តិសុខនៅក្នុងតំបន់ពិសេសគឺអំពើភារកម្មពីសំណាក់ក្រុមអ៊ីស្លាមជ្រុលនិយមពីទីតាំងនេះក៏បានលើកឡើងថាអំពីកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងចិនដែលមានទំនាក់ទំនងកាន់តែស្អិតល្មួតឡើងនេះបើតាមការដឹងពីលោកកាន់ថារិតអនុរដ្ឋលេខាធិការក្រសួងកម្ពុជាកម្ពុជានាថ្ងៃសុក្រទី21ខែមីនាហើយកម្ពុជានឹងធ្វើជ
ថ្ងៃទី28ខែមិនិនាឆ្នាំ2017គឺជាកិច្ចប្រជុំដែលនឹងប្រព្រឹត្តក្រោមការដឹកនាំរបស់លោកវង្សសីវិសុទ្ធរដ្ឋលេខាធិការនៃក្រសួងសេដ្ឋកិច្ចនិងលោកលាវជីមីនអនុរដ្ឋមន្ត្រីនៃក្រសួងកម្ពុជាព្រមទាំងមានការចូលរួមពីភាគីពាក់ព័ន្ធនៃប្រទេសទាំងពីរផងដែរ ដែលក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញសេចក្តីសម្រេចថ្មីមួយដើម្បីបង្កើតក្រុមជំនួយការផ្នែកច្បាប់គោលបំណងនៃការបង្កើតក្រុមជំនួយការផ្នែកច្បាប់នេះគឺដើម្បីលើកកម្ពស់ប្រសិទ្ធភាពដល់កិច្ចប្រតិបត្តិផ្នែកច្បាប់ផ្តល់ការពីគ្រោះយោបល់ផ្លូវច្បាប់ដល់មេធាវីជួយការពារផលប្រយោជន៍ស្របច្បាប់ជូនដល់ក្រសួងជូនដល់មន្ត្រីរាជការសិល្បករសិល្បករិនីនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈ
ខ្ញុំបានព័ត៌មានអន្តរជាតិនាយអំពីសហរដ្ឋអាមេរិកនៅសហរដ្ឋអាមេរិកលោកប្រធាននាយកដឹកនាំត្រាំបានបង្ខំចិត្តដកចេញវិញនៅសេចក្តីព្រៀងច្បាប់ថ្មីស្តីពីសុខភាពមូលហេតុមកពីគណៈបក្សសាធារណរដ្ឋរបស់លោកដែលមានសម្លេងភាគច្រើននៅសភាមិនអាចប្រមូលបានសម្លេងគ្រប់គ្រាន់ដើម្បីអនុម័តលើច្បាប់ថ្មីដែលត្រូវចូលជំនួសច្បាប់សុខភាពអូបាម៉ាខែរបស់លោកអូបាម៉ា ប្រជុំនឹងភាពបរាជ័យនេះលោកដូណាល់ត្រាំបានបញ្ជាក់ថាលោកនឹងមិនបោះបង់ចោលច្បាប់ថ្មីនោះទេនឹងត្រៀមខ្លួនដើម្បីសហការជាមួយនឹងក្រុមអ្នកប្រជាធិបតេយ្យសូមជាសារប្រសាររបស់លោកដូណាល់ត្រាំដែលប្រែសម្រួលដោយគុជគុណធារា What would be really good with no Democrat support if the Democrats when it explodes which it will soon វាពិតជារឿងល្អណាស់បើគ្មានការគ្រប់គ្រងពីក្រុមអ្នកប្រជាធិបតេយ្យប្រសិនបើច្បាប់សុខភាពអូបាម៉ាខែរបស់ពួកគេទទួលបរាជ័យដែលខ្ញុំជឿជាក់ថានឹងកើតមានពេលឆាប់ៗខាងមុខពួកគេប្រកាសជាសម្រេចចិត្តមកចូលរួមជាមួយច្បាប់ថ្មីរបស់យើងនិងនៅពេលនោះខ្ញុំពិតជាសប្បាយចិត្តនឹងបើកទ្វារទទួលពួកគេហើយខ្ញុំសង្ឃឹមថានេះជាអ្វីដែលនឹងអាចកើតមាននៅពេលខាងមុខ អ្នកដែលចាញ់ព្រឹត្តិការណ៍ពេលនេះគឺលោកស្រីនិងស៊ីបេឡូស៊ីនិងលោកឆាក់ស៊ូម៉ាដែលជាប្រធានក្រុមអ្នកប្រជាធិបតេយ្យនៅសភានិងនៅព្រឹទ្ធសភាប្រុសថាអូបាម៉ាខែជាច្បាប់របស់ពួកគេមួយរយភាគរយច្បាប់អូបាម៉ាខែមិនមែនជាច្បាប់សាធារណរដ្ឋទេហើយក្រុមអ្នកប្រជាធិបតេយ្យមានច្បាប់អូបាម៉ាខែរហូតដល់ច្បាប់មួយនេះស្លាប់លែងដំណើរការនាពេលឆាប់ៗខាងមុខ ខ្ញុំសូមរំលឹកជូនអស់លោកថាអូបាម៉ាខែមិនមែនជាច្បាប់របស់យើងទេគឺជាច្បាប់របស់ក្រុមអ្នកប្រជាធិបតេយ្យនៅពេលដែលក្រុមអ្នកប្រជាធិបតេយ្យនឹងខ្លាយខ្លួនជាអ្នកស៊ីវិល័យហើយមានបំណងចង់បង្កើតឲ្យមានច្បាប់សុខភាពមួយដ៏ប្រសើរសម្រាប់ពលរដ្ឋរស់ក្នុងប្រទេសនេះយើងនឹងបើកទ្វារចំហដើម្បីទទួលយកសំណើរបស់ពួកគេ តែលក្ខណៈដឹកនាំប្រទេសអឺរ៉ុបនៅថ្ងៃសៅរ៍នេះបានជួបជុំគ្នានៅអាទីក្រុងរ៉ូមប្រទេសអ៊ីតាលីដើម្បីប្រារព្ធរំលឹកខួប60ឆ្នាំនៃសន្ធិសញ្ញាក្រុងរ៉ូមដែលជាប្រភពនៃការកកើតសហភាពអឺរ៉ុបក្នុងរយៈពេល60ឆ្នាំសហភាពអឺរ៉ុបបានពង្រីកវិសាលភាពមុខមាត់របស់ខ្លួនដែលបានប្រមូលផ្ដុំជាបានប្រមូលផ្ដុំប្រទេសជាសមាជិកចំនួន23ក៏ប៉ុន្តែជាអកុសលសហភាពអឺរ៉ុបនៅថ្ងៃនេះនឹងប្រារព្ធខ
ក្រុមប្រឹក្សាសន្តិសុខអង្គការដែលរកប្រពខួប60ឆ្នាំនៃសន្ធិសញ្ញាក្រុងរ៉ូមនេះយើងនឹងត្រឡប់មកនិយាយរំលឹកឡើងវិញអំពីប្រវត្តិនៃការកកកាសាភិបអឺរ៉ុបពីជោគជ័យនិងគុណវិបត្តិរបស់វានៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់យើងនៅពេលបន្តិចទីនេះដែលយើងនឹងមានបទអន្តរាគមន៍ពីឈៀងបុប្ផា ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តជាឯកច្រើននៅថ្ងៃសុក្រទី21មិនិនាលើសេចក្តីសម្រេចចិត្តមួយដើម្បីពង្រឹងវិធានការការពារបេតិកភណ្ឌវប្បធម៌ពិភពលោកការសម្រេចចិត្តយ៉ាងដូចនេះដោយក្រុមប្រឹក្សាសន្តិសុខបានមើលឃើញថាមានសម្បត្តិបេតិកភណ្ឌវប្បធម៌នៅក្នុងលោកកាន់តែច្រើនឡើងច្រើនឡើងត្រូវបានបំផ្លិចបំផ្លាញដោយចំនួនប្រដាប់អាវុធនិងទង្វើភេរវនិយមចាប់ពីពេលនេះទៅជនដៃដល់ដែលបំផ្លាញសម្បត្តិបេត
ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះមានសម្បត្តិបេតិកភណ្ឌវប្បធម៌ក្នុងលោកជាច្រើនបានคล้ายជាផ្ទាំងស៊ីបនីកាវីបំភ្លេចបំផ្លាញពីក្រុមជនប្រដាប់អាវុធក៏ដូចជាពួកជីហាតអង្គការរដ្ឋអ៊ីស្លាមជាក់ស្ដែងរូបព្រះពុទ្ធបាមីយ៉ាននៅក្នុងប្រទេសអាហ្គានីស្ថានកំណត់ត្រាដោយដៃតំបូទូនៅក្នុងប្រទេសម៉ាលីឬមួយក៏ប្រាសាទប៉ាល់មៀននៅក្នុងប្រទេសស៊ីរី ในขนงในนี้สิ่งใดสำหรับเจตบอกกรมประชาสัมพันธ์สบบานอมเปียวนิ้วเอาการเปียสมบัติไปเตะกับพรพ่อปทพิภพโลกใหญ่จันไตรในกรุ๊ปน้ำบอลจุ่มลวกขนงลูกดาวขมิ้นกากรมรัฐผู้มาซะหนึ่งกากรมเรียมกรมหายกรุ๊ปประเภทรวมเมียนกาวิกรมติดเจ้ากาลุยโยกหรือมวยกับการรถปน สิ่งใดสำหรับเจตนาได้บานคู่บัญชาทาตรงเวลเวียประหาดาวเจตนาเลือดที่ตั้งสมบัติไปเตะกับพรปปทหรือศาสนาอาจจับตกเกี่ยวกับกิจกรรมสงเครียมจนเติมเขียนนี้สมาชิกกรมประชาสัมพันธ์สกบานอเปียวเนื้อดอลกรุบติเอาไปบังการกองไอ้กับเพียบจุ่มเลียงมุ้ยดาวสหการจิมวยอันตรายเชียดสำหรับประโยชน์ประชาชนการช่วยดูสมบัติไปเตะกับพรบุษเชียดได้ลุ้ยเจงปีตำบอลเบียนจุ่มรูปประดาภวุฒิลูกชายอดเรอาจูเล่
រដ្ឋមន្ត្រីក្រសួងវប្បធម៌បារាំងបានប្រដូចទង្វើបំផ្លិចបំផ្លាញសម្បត្តិបេតិកភណ្ឌរុស្ស៊ីជាតិទៅនឹងទង្វើសម្លាប់មនុស្សតាមលោកស្រីអូដ្រេអាហ្សូឡេយុទ្ធនាការប្រយុទ្ធប្រឆាំងនឹងការបំផ្លាញសម្បត្តិរុស្ស៊ីជាតិក៏ជាវិធានការស្នើសុំមួយយ៉ាងសំខាន់ព្រោះទឹកប្រាក់បានមកពីការជួញដូរសម្បត្តិបេតិកភណ្ឌពិភពលោកបានចូលរួមចិញ្ចឹមអំពើភេរវកម្មនិយម ដោយឡែកនាយកាអង្គការយូនីស្កូលោកស្រីអេរីណាបូកូវ៉ាដែលគាំទ្រសេចក្តីសម្រេចចិត្តរបស់ក្រុមប្រឹក្សាសន្តិសុខបានទទួលស្គាល់ថាការពង្រឹងវិធានការការពារសម្បត្តិបេតិកភណ្ឌរុស្ស៊ីជាតិតម្រូវឲ្យមានការចំណាយច្រើននិងបានកើនឡើងជាងនេះ កាលពីថ្ងៃច័ន្ទទី20មីនាប្រទេសចំនួន7ក្នុងនោះមានបារាំងរួមទាំងអ្នកផ្ដល់ជំនួយឯកជនម្នាក់ផងបានសន្យាផ្ដល់លុយសរុបប្រមាណជា75លានដុល្លារសម្រាប់ការពារបេតិកភណ្ឌវប្បធម៌ដែលកំពុងទទួលការគំរាមកំហែងដោយសង្គ្រាមនិងភេរវកម្មនិយម យមចាប់ព័ត៌មានអន្តរជាតិនៅប្រទេសភូមារដ្ឋាភិបាលបានចានចោលសេចក្តីសម្រេចចិត្តរបស់អង្គការសហប្រជាជាតិដែលសម្រេចបញ្ជូនបេសកកម្មមួយទៅភូមាដើម្បីស៊ើបអង្កេតទៅលើទង្វើទីរនកម្មប្រឆាំងនឹងពួករ៉ូហីញ៉ាក្រសួងការបរទេសភូមាបានថ្លែងឲ្យដឹងនៅថ្ងៃសៅរ៍នេះថាការបង្កើតឲ្យមានបេសកកម្មស៊ើបអង្កេតអន្តរជាតិនេះមិនមែនជាវិធានដើម្បីចូលរួមដោះស្រាយវិបត្តិរ៉ូហីញ៉ានោះទេតែជាការជំរុញជំលោះមួយនេះឲ្យត
វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងជាទីគោរពជាបន្តទីទីនេះលោកអ្នកនមស្ដាប់ដំបងគឺជានីតិភីប្រចាំថ្ងៃរៀបចំដោយហេរ៉ូដំនៅថ្ងៃនេះឧត្តមបានសម្ភាសជាមួយនឹងលោកប្រតិចារច័ន្ទសឹមក្រោយមកគឺជានីតិប្រតិកម្មអន្តរជាតិប្រចាំថ្ងៃជាមួយផាសសំលឹកឡើងអំពីការរំលឹកខួប60ឆ្នាំនៃសន្ធិសញ្ញាក្រុងរ៉ូមបន្តមកទៀតលោកអ្នកមកស្ដាប់នីតិបទយកាអិនណាវិននិយាយអំពីចំនួនដីធ្លីធ្វើឲ្យពលរដ្ឋក្រីក្របាត់បង់សុភមង្គលក្មេងៗមិនបានរៀនហើយចុងបញ្ចប់គឺជានីតិរៀនភាសាបារាំងដែលរៀបចំឡើងដោយមុំពិសីភ្ញៀវប្រចាំថ្ងៃពីម្សិលមិញថ្ងៃនេះនឹងថ្ងៃស្អែកគឺជារយៈពេល3ថ្ងៃនៃពិធីរំលឹកខួប100ឆ្នាំរបស់សាលារចនាឬសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈវិស្វករបារាំងប្រជារារ៉ាហ្វីបានសម្ភាសលោកប្រតិចារច័ន្ទសឹមដែលមានប្រវត្តិរៀននិងបង្រៀននៅសាលានេះជាង6ទសវត្សរ៍នៅក្នុងវ័យ81ឆ្នាំប្រតិចារវត្តកៃទេពនិមិត្តច័ន្ទសឹមបានរំលឹកពីដំណើរកំណើតដើមតោងរបស់សាលារចនានេះហើយលោកប្រតិចារក៏សង្ឃឹមថាសិល្បៈវប្បធម៌បុរាណខ្មែរនឹងលែងបាត់បង់តទៅទៀតដោយស្នាដៃកូនខ្មែរចំនួនក្រោយរួមគ្នាប្រឹងថែរក្សាតទៅនេះយើងស្ដាប់កិច្ចសម្ភាសន៍រវាងហេរ៉ូដំនិងលោកសាស្ត្រាចារ្យច័ន្ទសឹមលោកប្រតិចារច័ន្ទសឹមខ្ញុំសូមគោរពជំរាបសួរបាទបាទអរគុណសូមជំរាបមិនស្ដាប់ថាលោកប្រតិចារច័ន្ទសឹមគឺជាវត្តកីទេពនិមិត្តហើយជាមរតកមនុស្សរស់លោកប្រតិចារគឺជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈផ្នែកគំនូរនិងចម្លាក់បុរាណខ្មែរនៅថ្ងៃនេះដោយលោកសាស្ត្រាចារ្យបានជ្រាបប្រាប់ហើយគឺយើងរៀបចំ3ថ្ងៃនៅពិធីគោរពខួប100ឆ្នាំរបស់សាលារចនាសាលាភូមិន្ទវិចិត្រសិល្បៈអញ្ចឹងជ្រាបឱកាសនេះខ្ញុំចង់សូមឲ្យលោកសាស្ត្រាចារ្យរំលឹកឬក៏ជំរាបពីប្រវត្តិសាលារចនានឹងបន្តិចដោយសារតែលោកសាស្ត្រាចារ្យគឺជាប្រតិចារដែលមានបទពិសោធន៍ច្រើនហើយបង្រៀននៅសាលានេះ50ទៅ60ឆ្នាំហើយដែលលោកសាស្ត្រាចារ្យមានប្រវត្តិអនុស្សាវរីយ៍នៅជាមួយសាលានឹងអញ្ចឹងខ្ញុំសូមគោរពអញ្ជើញលោកសាស្ត្រាចារ្យជម្រាបពីប្រវត្តិកំណើតដំណើរដើមតួងរបស់សាលារចនានេះជូនមិត្តអ្នកស្ដាប់ជួបប្រាំងផងបាទសាលានេះកើតនៅក្នុងឆ្នាំ1837ហ្នឹងមក37 33ខ្ញុំចាំច្បាស់ដែរណាហើយខ្ញុំកាលហ្នឹងបកូណាស៊ីសវត្តនេះលោកបញ្ជាឲ្យគ្រូពីហើយបើនិយាយក៏ចំទៅគ្រូទាំងអស់ចេញពីមកបង្រៀននៅសាលាចនានេះគឺចេញពីក្នុងវាំងទាំងអស់រោងជាងរបស់វាំងមួយដើមហើយបានគេបញ្ចេញមកទៅទីធ្វើជាគ្រូបកើតសាលាទៅឲ្យគុលយាយបកើតទៅទៀតជំនាន់នោះជារោងជាងដំបូងសិនមុននឹងបកើតសាលារចនាបាទមុនបងរោងជាងនៅវាំងនេះក្នុងវាំងនេះហើយទៅក៏បកូនណាលោកខ្លាចថាបាត់ដូចនោះក៏លោកឲ្យបរាំងហើយនឹង
ກະສຽມດາຮູບອາຈຸມຮຽງທາງຈື່ງຮຽງທາງຕົງແມ່ວົງຈຽງຈຸມລະໃຫ້ຂ້າງເລັກກໍວົງຈຽງໄດ້ຮຽນແມ່ຮຽນອັນມີຮຽນອາສໍຊາຍນີ້ຮຽນສະລະປະສັດສາດຫມອງໂດຍຖ້າຈຽງໂຕຮຽນສະລະປະໄດ້ຮຽນເອກູປງຽນຈົບຈົບຫມອງເບາຄົນຈັ່ງໃຫ້ດອກປີນັ້ນເວຮູບການອິດຈາລາຍຈາລາຍແຕ່ກໍ ពន្ធបុរណហាពីខ្ញុំចូលមករៀនចូលមករៀននឹងរៀនទៅមានបាន 3 ខែពីដើមគេឲ្យរៀន 3 ខែលោសិនពីមើលស្នាដៃយើងស្នាដៃយើងប្រកែអីគេឲ្យទៅខាងហ្នឹងហើយខាងហ្នឹងខ្ញុំរៀនគូមសើប្រកែប្រមាណទេក៏គេឲ្យទៅជាងស្មិតធ្វើស្ពាន់ហូបស្ពាន់សិតគេស្លស្ពាន់សិតចាក់ហូបមកដល់អញ្ចឹងទៅរៀននឹងគ្រប់ហាម 7 ទៅខ្ញុំជាប់ឌីប្លូម ហើយពេលហាមបីហាមបួននឹងទំនេខ្ញុំក៏ចូលរៀនមួយតាប្រៀបទៀតធ្វើរូបដូចចង់ចង់ចេះទៀតនោះណាធ្វើរូបដូចក៏រៀនមួយគាត់នឹងទៅពីឆ្នាំនឹងហាមបួននឹងគេរឹសគ្រូដល់រឹសគ្រូប្រឡងជាប់ទៅដល់ជាប់ទៅវាចែកដនទៀតអត់បានពង្រៀនស្បិតទេគ្រូជាងចម្លាក់ឈើនឹងគេយកកថាសិល្បៈនឹងគេបង្កើតសាលានៅពោធិ៍សាត់ដូចនោះដកលោកគ្រូជុំផ្សាយនេះជំនាញខាងចម្លាក់ឈើនឹងយកទៅពោធិ៍សាត់ទៅអត់ដណ្ណាពង្រៀន ແລະກໍເຈົ້າບໍ່ໄດ້ວ່າອັນນີ້ລູກທໍຕົງໃຈກໍເຄີຍຍົ້ມເຈັກສະຫຼັກສະບັດພ້ອງເຈັກຖືໃດຖືຮູ້ໄປພ້ອມນັ້ນກໍຖ້າອ້າຍເຕືອປງຽນນັ້ນສິອ້າຍອ້າຍຈ້າງວ່າກໍໂຈປງຽນນັ້ນເຮົາເຕືອດອກຈັດຊັບຈອງມາໂປຣເຊີອັງກິດຄືຄືທີ່ໂປຣເຊີແປໄຂເຈີນັ້ນກໍຍັງມັນອະໃບປອນເດມັນຕະລັງເດກັດອັດແທນອໍໃບຫອຍຊໍປີປອນປິລກໍຊົມຈະໂຈຮຽນໂຈຮຽນ ម៉ែមកគាត់នឹងត្រូវជាមីធ្វើដូចយើងណាឲ្យរៀនឲ្យរៀនចាស់ចាស់នឹងក៏ចំណែនក៏ចំណែនក៏គេសុំរៀនគ្រប់គ្នាមកគាត់ឲ្យឈប់រៀននៅខ្ញុំបានសាលាខោនោះគេមានអីក្រិតគេនោះអ្នកធ្វើការបានប្រមាណឆ្នាំអាចប្រឡងចូលរៀនយកបាក់ឌុបទៀតបានខ្ញុំក៏ទៅប្រឡងទីទៅបំផុតនៃទូឯងមកទៅអីខ្ញុំថាខ្ញុំចង់បានប្រូសឺដូចបងឯងដែរហ្នឹងក៏គេឲ្យរៀនទៅរៀនជាប់ទៅដល់ 70 ចប់សំកាន់តិចចឹងតើចង់ដឹងអំពីមេរៀនដំបូងកាលពីព្រោះរងថ្ងៃហ្នឹងគេសន្មតថាសាលារចនាហ្នឹងបកកើតឡើងប្រព័ន្ធ960ដល់7ក៏ប៉ុន្តែវាមានប្រវត្តិពីមុនមុននឹងការកកើតជារោងជាងជាអីទៀតប៉ុន្តែឥឡូវគេកំណត់ថាប្រព័ន្ធ960ដល់7រហូតមកដល់ឥឡូវហ្នឹងវាមករយឆ្នាំពីព័ន្ធ7ហ្នឹងចង់ដឹងពីមុខវិជាដំបូងដំបូងដែលគេបកកើតតើបរៀនមុខវិជាអ្វីខ្លះដែរដែលលោកព្រឹទ្ធាចារ្យចាំបាទចាំទាំងអស់ តាកុងសវត្តពង្រៀនកំនូមុនដំបងផងហើយនឹងគូពង្រៀនគូប្លង់ផ្ទះខ្មែរផងហើយទៅទី2គូម៉ែនអេគូម៉ែនអេនឹងកំរៀនកំនូបុរាណនឹងអ្នកកំនូបុរាណណាគូម៉ែបុនហើយគូនៅទៀងនៅពង្រៀនជាងតងដល់គូម៉ៃព្រៀប គាត់ពង្រៀនជាងពុំប៉ានុបដីអីអីណាហើយបើគូចាន់សំពង្រៀនស្មិតពង្រៀនខ្លួនខ្ញុំផ្ទាល់នេះហើយដល់តាគេរឿនសាលិខាគេរឿនគាត់រៀនខ្មុកធ្វើខ្មុកមុខយ៉ាក់មុខអីហ្នឹងបាទហើយដល់គូទុនខៀវទៀតនិមិត្តទុនខៀវហ្នឹងគាត់ពង្រៀនឆ្លាក់ឈើហើយដល់ពេលតំបាញនោះរុកសីលិខានិងណោសីពង្រៀនតំបាញហើយនឹងបរាំងគាត់ពង្រៀនកំនូគូសីសគីគាត់ពង្រៀនកំនូ គំនូរទំនើបគំនូរសម័យចុះផ្នែករបាំរាំបុរាណខ្មែរអីចឹងមិនដែរបាទអានឹងក្រោយទេនៅក្នុងវាំងនេះវាដើមនៅក្នុងវាំងនេះតមកបើកមហាវិទ្យាល័យបានមានលោកគ្រូមានចាំទេនៅក្នុងសម័យលន់នល់វិញយើងវិវត្តយើងចេញពីសម័យសង្គមរាជនិយមតាសម័យលន់នល់យ៉ាងម៉េចដែរបាទអត់អីទេលន់នល់គាត់នៅជំនាញទេមនុស្សមិនសូវហ៊ានមករៀនក៏បាយទុះខ្លាំងយ៉ាងពេកទៅប៉ុណ្ណឹងហើយខ្ញុំក៏នៅតែបង្រៀនចឹងដែរតែសកម្មភាពបង្រៀននៅធម្មតាធ
chấm chỉ liên tới bệnh nhân ra sala ra chân nó có bật từ ba bật á bật á tam bây giờ ca sạ xua cho mùi lục sạ sạ cha mấy cứ và hàng thà cày cả đua rồi lùm này rồi bọc này có hóm sala ra chân chấp đam bạc làng vĩnh và màn khai cày máu kim trang ở lục sạ sạ cha rụm lực tịnh mới ca bạc đầm na ca đầm bông này ca đua rồi lùm máy máy có hóm bật tới nấng cứ ca bạc làng vĩnh những việc lùm ba mấy việc tập đạp sẽ đua mày đại lùm bốn cái toàn thằng bạc mấy cái kiểu một nẹt chân một cru sân một đôi được cru được nhôm
ជិះប្រមូលបានច្រើនហើយបានគេរើសសិស្សគេមិនបើកភ្លាមប្រមូលសិស្ស ផ្នែកថាបស្យកម្មបាទហោទៅហើយពងៀនបុរាណវិជាទៅក្បាច់ចឹងមានក្បាច់ចឹងចឹងលោកសាស្ត្រាចារ្យយើងចង់ចាប់អារម្មណ៍ពីការកាត់ដបងនៅសម័យខ្មែរក្រហមមកហ្នឹងលោកសាស្ត្រាចារ្យនៅចាំទេតើពេលនោះមានបរិញ្ញាអីខ្លះមុខវិជ្ជាអីខ្លះដែលសំខាន់សំខាន់ពួកពីមុនចឹងណាពងៀនដែរពីមុនចឹងចុះផ្នែករបាំបុរាណតើដាក់បញ្ចូលនៅឆ្នាំណាដែរបើបុរាណបើគេប្រកាសនៅមហាវិទ្យាល័យគេប្រកាសបណ្ដោយសាលាខោនសាលាភ្លេងស
ตาการปีมุนตั้งปีสมัยสกุลเบริยมนั่งเมียนครูบอร์เตเมียนมาบริยนมาเยอะสิบปีมวยเตเมียนเดอร์กูซีสกีมวยเตเจ้าลูกสัตว์ยามีทหารครูจุปปอนเลยเนี่ยปอนนั่งซีสกีนั่งไงก่อนเนื้อไงนี่แต่มาดองยังประรบพิธีคุบมาร้อยชั้นน้ำให้ยังเฟื่องความที่ใบไงตั้งปีมาสลัมไม่ไงนี่นั่งไทยไอยังมีเรียบจอมการปีจิตรานตั้งปีปอตั้งปะไฮสนาไดบอร์นิสเซตนั่งสัสชาจมวยเคลียร์เมียนจีรบัมไอตาลูกสัตว์ชาเป็นจัดเด็กน้องกาบแบบใบไง โอเคเห็นรอนะมันนึกนายนะยมตาเตอร์ไหมนายไปสบายจัดคลั่งว่าสบายจัดมีนการพิธีไอ้ได้ลูกศาสตราจารย์เกิดตะกูดตะปัดแทนนักน้องคูบนั่นเองอดดังเงี้ยร้อนเสียกันยังมันนั่งทางการพิธีทำไมนั่งลงยูรอมไตรกระทรวงกับบัณฑิตการได้ทานนักโดสลาราชนาตะการตรอยมาค้างตะคันช่วยจงบ้าให้ยังประกาศกลาทำไมใบบุญหายตาเนาะยังลูกศาสตราจารย์ดำ อนุสาวรีย์ชราอันหาหกสิบชั่งน้ำในสลาราชนานั้งยุลเคยอย่างนั้นได้จิบโอกาสพลาดประตูนั้นอันนั้นท้ายข้อความว่าท่าเธอกับว่าผู้กูยิ่งเอียดบ่ยิ่งเตยเนาะจุ่มเนี่ยต่างอ๋อจุ่มเนี่ยเป็นส่วนเหียนพ่อไอ้สกอร์เนี่ยพ่อเห็นไหมเห็นท่าข้องท่าเธอมาได้คนไหนยังสุดได้สลายสลายเป็นแต่อันนี้เป็นโดยโดยจบสามตีอันนั้นเลยสลาในโดยจบสามตีที่เพื่อที่ สามตีนเตี้ยเตี้ยอะไรเนี่ยผมเอาแต่สั่งสองเลยจิรัวเมาส์อนุสาวรีย์บาลูซาซาจานังสลาราชนานังพร้อมอย่างการปัดดองปัดดาวทุนทินมนุษย์รบสลาราชนานังลูกซาซาจามีนเชียซาหรือก็เทศนาวิจิมีนอย่างนั้นได้จิมพัวสลาราชนานังแบบว่าขยมโจมจัดบุญนั่งขยมปังยินในสลานั่งพ้องอังเงี้ยอังเงี้ยจังขยมปังยินในเตี้ยเตี้ยไปแล้วมันอดยอลุยเลยคลายเหยียบบัด สามสายสำเนาขู่สะในสระดอกเนี่ยเดาบ่บัดนะเชียงวันยมเจ้าปอดหอยสองไงโกนสักยมซึ่งในขบแขนถือหุบเธอเองหนึ่งในสภาพอัดไทยหนึ่งบาดเตี้ยอ๋อไอ้ลูกคอยก็กิเซสเพอจองกรองเชิญวานะขู่แล้วก็กอดคอมเธอสเพอกระนั้นอัดบาดเต้เลยบาดไอ้ยังกุมเนตแต่สนะไปจมีนมาลุซาซาช้าคือสลับปะวับปะทวบรานขมาตั้งปิดบัดตั้งกุมนูตั้งสลับปะสบายยั้งจะไปดีต่อเต้อ แรงบารมีคลายบัดบางหายแรงคลายบัดบางบุญเนี่ยแจกดังการในชราขยมสมอกุลลูกศาสตราจิตชราได้บานดอกเกตจูขนมเนตีพิยประจำไทยบางประจุบารังเอไคฟีนไทยนี่ให้ขยมสมรมลักจุ่มเด็บมันเดชสารจิตทำไมทาลูกประเทศจ่าจันซึ่งคือเชียวัตเกย์เต็มนิมมัดเชียวมรดกมนุรุนังเชียศาสตราจารย์ภายในกลุ่มนูนังจุ่มละในสกาวิจัยภูมิมันวิจัดสรุปะขยมสมอกุลลูกศาสตราจับอย่างชราบมันอกุล กรรมการนี้สหการอุปถัมภ์น้อยเอาสกินากินาโมยสำหรับการชื่อจกจับขลังโดยจีชื่อกบาลคลังชื่อทมิงคลังถ้ากาแฟจีโพชินิธานบอมราอาหารขมิ้นจิตบิจิงดำบงเกบังอ้อในกัมพูชีหนึ่งจิตติกันไลบังการมัตเพียบสหกรณเพียบในกู้ปีในจักรรมระบาดลุกเนี่ยปีระมิดจิตติพเนียงเยาะแปรนัวมุกีสิ้นวินยูจิกรมพลเตมือกดได้บังหายปีเพียบข้อเนี้ยระเวียงกาแฟกินี้นั่งกาแฟทอมจีนสกาวิจัยไลไอ
ដែលមានសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហគមន៍សារីរៀងខ្មែរលោកបានឡាយផ្លែឈើស្រស់ស្រស់ដល់គ្មានជាតិគីមីពុលតេតតងទូរស័ព្ទលេខសុន 73ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនេតិព្រឹត្តិការណ៍អន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីថ្នាក់ដឹកនាំប្រទេសអឺរ៉ុបដែលបានជុំគ្នានៅឯទីក្រុងរ៉ូមប្រទេសអ៊ីតាលីដើម្បីរំលឹកខួប60ឆ្នាំនៃសន្ធិសញ្ញាក្រុងរ៉ូមហើយយើងមានបទអន្តរាគមន៍ពីឈៀងបុប្ផាជម្រាបសួរបុប្ផា ចាស់ជម្រាបសួរមូនីកាបុប្ផាជំនួសកម្ពុជារបស់បានបើកធ្វើជាពិសេសនៅឯប្រទេសអ៊ីតាលីដើម្បីប្រគល់60ឆ្នាំនៃសន្ធិសញ្ញាក្រុងរ៉ូមនៅថ្ងៃសៅរ៍នេះថ្នាក់ដឹកនាំកម្ពុជារបស់បណ្ដាប្រទេសសមាជិកសហភាពអឺរ៉ុបត្រូវចុះហត្ថលេខាលើសេចក្តីប្រកាសថ្មីមួយដែលនឹងទៅជំនួសលើសេចក្តីប្រកាសដែលត្រូវបានគេធ្វើកាលពី60ឆ្នាំមុនបុប្ផាដំបូងខ្ញុំចង់ដឹងថាតើអ្វីទៅជាសន្ធិសញ្ញាក្រុងរ៉
ក្រោយមកបានក្លាយជាហោឡង់ហើយនឹងប្រទេសលុចសំបួរសន្ធិសញ្ញាក្រុងរ៉ូមត្រូវបានចុះហត្ថលេខាដោយប្រទេសចំនួន6គឺបារាំងអាល្លឺម៉ង់អ៊ីតាលីបែលហ្ស៊ិកហូឡង់ហើយនឹងប្រទេសលុចសំបួរសន្ធិសញ្ញាក្រុងរ៉ូមគឺសម្ដៅដល់សន្ធិសញ្ញា2ម៉ូនីកាគឺសន្ធិសញ្ញាស្ដីពីសហគមន៍អឺរ៉ុបផ្នែកធម្មពលអាតូមិក ហើយនឹងសន្ធិសញ្ញាស្ដីពីសហគមន៍សេដ្ឋកិច្ចអឺរ៉ុបដែលក្រោយមកបានក្លាយជាសហភាពអឺរ៉ុបរហូតដល់សប្ដាហ៍នេះសន្ធិសញ្ញាដែលសំខាន់មូនីកាគឺសន្ធិសញ្ញាស្ដីពីសហគមន៍សេដ្ឋកិច្ចអឺរ៉ុបសន្ធិសញ្ញានេះបានចែងពីការបង្កើតសហភាពពន្ធគយរួមគ្នាហើយនឹងបង្កើតឲ្យមានសេរីភាពនៅក្នុងការធ្វើដំណើរចិញ្ចោររបស់មនុស្សសេវាទំនិញហើយនឹងលំហូរមូលធននៅក្នុងបណ្ដាប្រទេសអឺរ៉ុបដែលបានចុះហត្ថលេខាទៅ
ហើយនឹងបានប្រែក្លាយជាសហភាពអឺរ៉ុបដែលមានប្រទេសសមាជិកចំនួន28ប្រទេស ហើយនៅក្នុងរយៈពេលហកសិបឆ្នាំទៅនេះគឺថាស្ថាប័នជាច្រើនបានកើតឡើងដែលមានដូចជាគណៈកម្មការអឺរ៉ុបសហភាពអឺរ៉ុបសភាអឺរ៉ុបហើយនិងតុលាការអឺរ៉ុបជាដើមមូលនិកាសហភាពអឺរ៉ុបប្រារព្ធខួប60ឆ្នាំនៃកំណើតរបស់ខ្លួននៅក្នុងកាលៈទេសៈដែលសហភាពអឺរ៉ុបសព្វថ្ងៃនេះកំពុងតែជួបការបែកបាក់ដោយសារតែអង់គ្លេសបានសម្រេចដើរចេញពីអឺរ៉ុបតើអាចថាសហភាពអឺរ៉ុបគៀជាគំរូដល់ជោគជ័យនៃការរួបរួមគ្នាប
bằng can pi pram muoi prate nơi đầm bông tí mộc đá chấm nuôn bắp hay pram bay prate lùm ho chân gần bên cái tháp bàn bạc pleu ở bên chi chun ở rộp nông thuật đầm nát đào xe rầy ca sắc xa đọc bọ ni sát ở rộp tiết sáu cái tài bàn bạc tù lê hai nông tự tụt bàn chấm nuôi chả rán pi cam vị thi ở rộp đôi chìa rasmu chìa đàm ni cái nông bàn toàn này dìm pi lôi ở rô rụp bây dự bàn ở rộp ruộm đã bàn chui xâm rùa chả rán được nông ca chai vi ở bọc bên chi chun ở rộp សហភាពអឺរ៉ុបមូនីកាគឺនៅតែជាគំរូនៃការរួបរមគ្នាបន្ទាប់បីជាពេលខ្លះត្រូវជួបវិបត្តិផ្ទៃក្នុងក៏ដោយជាការពិតណាស់ប្រទេសដែលបានសម្រេចចេញឬក៏ចូលជាសមាជិករបស់សហភាពអឺរ៉ុបក៏ដោយសារតែគេបានមើលឃើញពីប្រយោជន៍របស់ស្ថាប័នអឺរ៉ុបដែរប្រទេសដែលមានសេដ្ឋកិច្ចមធ្យមដូចជាក្រិចឬក៏ទុនខ្សោយដូចជាបណ្ដាប្រទេសអឺរ៉ុបខាងកើតដូចជាប៉ូឡូញជាដើមគឺថាបានទទួលជំនួយថវិកាច្រើនណាស់ពីសហភាពអឺរ៉ុប ចំណែកអង់គ្លេសវិញមូនីកាដែលមានសិទ្ធិកិច្ចខ្លាំងទី2បន្ទាប់ពីអាល្លឺម៉ង់នៅអឺរ៉ុបនោះគឺថាបានចូលជាសមាជិកសហភាពអឺរ៉ុបក្រឡុងមកក៏ដើម្បីទាញយកប្រយោជន៍ពីទីផ្សារអឺរ៉ុបដែលនៅក្នុងនោះគឺថាអង់គ្លេសអាចគេចផុតពីការបងពន្ធទៅលើទំនិញរបស់ខ្លួនក៏ប៉ុន្តែអង់គ្លេសដែលសម្រេចដើរចេញពីសហភាពអឺរ៉ុបនៅពេលនេះក៏ដោយសារតែអង់គ្លេសគិតឃើញថាប្រយោជន៍ដែលខ្លួនបានពីសហភាពអឺរ៉ុបគឺតិចជ
ដោយសារតែគ្មានការកំណត់ព្រំដែនសម្រាប់អ្នកធ្វើការនៅអឺរ៉ុបអាមេរិកាគឺថាប្រជាជននៅប្រទេសរបស់ខាងកើតជាច្រើនបានចូលទៅធ្វើការដោយសេរីនៅក្នុងទឹកដីអង់គ្លេសហើយនៅពេលដែលវិបត្តិសេដ្ឋកិច្ចកើតឡើងគឺថាប្រជាជនអង់គ្លេសជាច្រើនចាប់ផ្ដើមវិនិយោគដោយថាគឺប្រជាជនបរទេសមកពីអឺរ៉ុបដែលបានមកដណ្ដើមការងាររបស់ពួកគេអង់គ្លេសសម្រាប់ចាក់ចេញ
ហើយការចាក់ចែងនេះមូនីកាក៏នឹងមិនទៅប៉ះពាល់ដល់គម្រោងនៃការរួបរួមគ្នាហើយនឹងភាពសាមគ្គីភាពគ្នារបស់បណ្ដាប្រទេសនៅក្នុងសហភាពអឺរ៉ុបនោះទេមូនីកា បុផាសាភិបអឺរ៉ុបបានបាត់បង់អង់គ្លេសដែលជាសមាជិករបស់សកម្មផ្ដល់វិភាគទានច្រើនគួរសមមួយនៅក្នុងកញ្ចប់ថាវិការអឺរ៉ុបយន្តការអឺរ៉ុបត្រូវប្រទេសសមាជិកអឺរ៉ុបខ្លួនឯងរិះគន់ថាមិនដំណើរការប្រទេសសមាជិកអឺរ៉ុបដូចជាប៉ូឡូញនិងក្រិចដាបានចេញមុខជំទាស់ គំរាមមិនចោះតលិកាលើសកម្មភាពរបស់កាត់ថ្មីនៃសន្ធិសញ្ញាក្រុងរ៉ូមអញ្ចឹងតើសហភាពអឺរ៉ុបនឹងអាចបោះជំហានទៅមុខយ៉ាងមិនទៅបុផាបើជំទាស់ប្រឆាំងផ្ទៃក្នុងយ៉ាងដូចនេះនោះមូនីកាអាកាចាក់ចេញរបស់អង់គ្លេសគឺបានស្ដែងជាការពិតពីការបែកបាក់ផ្ទៃក្នុងរបស់អឺរ៉ុបក៏ប៉ុន្តែវានឹងមិនធ្វើឲ្យអឺរ៉ុបទាំងមូលបែកបាក់គ្នានោះទេអឺរ៉ុបគឺថានៅតែបោះជំហានទៅមុខទោះបីជាគ្មានអង់គ្លេស នៅក្នុងករណីប្រទេសក្រិចហើយនឹងប៉ូឡូញគឺថាប្រទេសទាំងពីរបានចេញមុខតវ៉ាច្រើនជាងគេក៏ដោយសារតែពួកគេនឹងមិនចង់ឲ្យសហភាពអឺរ៉ុបនឹងភ្លេចទុកពួកគេនៅកន្លែងគន្លាតជាងមួយតែប៉ុណ្ណោះក្រិចដែលជាប់វិបត្តិប្រាក់បំណុលច្រើនចង់ទាមទារឲ្យសហភាពអឺរ៉ុបដែលជាម្ចាស់បំណុលបុណ្យផ្នែករបស់ខ្លួននឹងយកយល់អធិស្ឋានច្រើនគុំសង្កត់កពរប្រជាជនក្រិចឲ្យបិទបិទខ្លាំងពេករហូតត្រូវបាត់បង់សេវាសង្គម ចំណែកឯប៉ូឡូញវិញគឺថាដែលទទួលប្រាក់ចំណូលច្រើនជាងគេពីសហភាពអឺរ៉ុបគឺថាមិនចង់លឺទេនៅពាក្យដែលថាអឺរ៉ុបនឹងមានការបែងចែកជាច្រើនផ្នែកជាច្រើនក្រុមនិងអាចចូលរួមទៅតាមសមត្ថភាពនិងល្បឿនរបស់ខ្លួននោះ ប៉ូឡូញមានហេតុផលដែលត្រូវបារម្ភពីរឿងនេះគឺព្រោះថាប៉ូឡូញនឹងមានសេដ្ឋកិច្ចខ្សោយជាងគេនៅក្នុងរង្វង់សហភាពអឺរ៉ុប សហភាពអឺរ៉ុបដែលដឹកនាំមុខដោយប្រទេសសេដ្ឋកិច្ចសំខាន់ៗដូចជាអាល្លឺម៉ង់បារាំងអេស្ប៉ាញនិងអ៊ីតាលីគឺថាបានស្ដាប់ឮពីកង្វល់របស់ប្រទេសក្រិចនិងប៉ូឡូញមូនីកាក៏ប៉ុន្តែគឺដើម្បីជៀសវាងកុំឲ្យគេចោទថាយន្តការអឺរ៉ុបមិនដំណើរការហើយនឹងដើម្បីអនាគតអឺរ៉ុបថ្មីមួយគ្មានអង់គ្លេសគឺថាទើបអឺរ៉ុបនឹងចង់អនុម័តនៅវិធានការថ្មីៗដោយមិនចាំបាច់ត្រូវរងចាំឲ្យមានការសម្រេចទាំងស្រុងរបស់ប្រ
ជាបរិបប្រតិចារណារបស់វិធីសាស្ត្រថ្មីដើម្បីកែតម្រូវទៅលើកត្តាដែលមិនដំណើរការហើយនឹងកត្តាដែលជួយជំរុញឲ្យសហភាពអឺរ៉ុបនោះបោះជំហានទៅមុខយ៉ាងណាក៏ដោយមូនីកាចុងក្រោយគឺថាអឺរ៉ុបនៅតែខ្លាំងគឺប្រៀបបានទៅនឹងចង្កឹះមួយបាច់ដែលគេនឹងមិនងាយកាត់បំបាក់បានក៏ប៉ុន្តែគឺអង់គ្លេសចង្កឹះតែមួយម្នាក់ឯងនោះទេដែលងាយនឹងភ័យស្រួយត្រូវគេកាត់បំបាក់បាននៅមូនីកាចៅគុណបុផាចំពោះបទអន្តរកម្មនៅថ
ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកបតយូកាពីកសិករនៅទីជនបទម្នាក់អ្នកស្រីប៉សុផលបានក្លាយជាសកម្មជនសិទ្ធិមនុស្សសំខាន់ម្នាក់ដែលមានការគាំទ្រនិងលើកទឹកចិត្តពីអ្នកលើកស្ទួយសិទ្ធិមនុស្សអ្នកស្រីជាជនរងគ្រោះបញ្ហាដីធ្លីម្នាក់មកពីឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ជាចំនួនដីធ្លីដែលបានកាត់ឡើងតាំងពីឆ្នាំ2010មកម្លេះរួមនៅជាមួយនឹងវិបត្តិដីធ្លីជាង6ឆ្នាំមកនេះអ្នកស្រីប៉សុផលនិយាយថាចំនួនដីធ្លីធ្វើឲ្យសហគមន៍គាត់ក្រីក្រពរត់ប្រត់ប្រាស់គ្នាចំណែកកូនចៅមិនបានរៀនសូត្រតទៅនេះសូមជួយស្ដាប់បទយកការបស់អឹមណាវិនជាបន្ទាប់ខ្ញុំសូមក្រោយអញ្ជើញអ្នកស្រីប៉ាក់ប្រាក់សុផលសកម្មជនដីធ្លីមកពីខេត្តពោធិ៍សាត់បាទសូមអញ្ជើញអ្នកស្រីឡើងថ្លែងចំណាប់អារម្មណ៍បាទមានអាយុជាង60ឆ្នាំអ្នកស្រីប្រាក់សុផលដែលជាជនរងគ្រោះបញ្ហាដីធ្លីនៅក្នុងតំបន់ដាច់ស្រយាលមួយនៅក្នុងខេត្តពោធិ៍សាត់ត្រូវបានអ្នកការពារសិទ្ធិមនុស្សមើលឃើញថាគាត់បានចូលរួមយ៉ាងសកម្មនៅក្នុងការងារផ្សព្វផ្សាយពីសិទ្ធិមនុស្សជំរុញលើកទឹកចិត្តឲ្យពលរដ្ឋដែលរងគ្រោះដោយសារការរំលោភនានាចេះក្រោកឈរទាមទារប្រឆាំងទៅនឹងអ្វីដែលអយុត្តិធម៌មេរៀនសម្រាប់គ្រូសាស្ត្រគាត់ផ្ទាល់ដែលរងគ្រោះពីបញ្ហាដីធ្លីនេះបានក្លាយជាប្រធានបទដែលគាត់យកទៅអប់រំដល់ពលរដ្ឋបន្តទៀតសហគមន៍របស់ខ្ញុំនៅភូមិរបស់ខ្ញុំរស់ថ្ងៃពួកយើងខ្ញុំជាខ្ញុំតគឺជាសកម្មជនខាងឆាយតវ៉ាដីធ្លីហើយនឹងក៏ជាតំណាងសហគមន៍ផ្ទាល់ដែលធំមុខជាចាស់បាច់អស់រយៈពេលជាងកន្លះជាង6ឆ្នាំមកហើយដែលយើងប្រឈមមុខនឹងការបាត់បង់ដីធ្លីប្រឈមមុខនឹងភាពលំបាកវេទនារបស់ទាំងស្ត្រីទាំងគ្រួសារហើយជាពិសេសផ្នែកកុមារដែលគាត់មានការបាត់បង់ផ្នែកការសិក្សា
អ្នកស្រីប្រាក់សុផលជាបរតម្នាក់នៅក្នុងចំណោមប្រជាបរតជាង20គ្រួសារដែលជាគ្រួសារទាហានសមាហរណកម្មឬនៅក្នុងភូមិសង្គមថ្មីឃុំថ្មដាស្រុកវិវែងខេត្តពោធិ៍សាត់បរតទាំងនោះមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុន MDS ចាប់តាំងពីឆ្នាំ2010មកដៃនឹងគឺគេមកឈូសឆាយយកនៅក្នុងឆ្នាំ2010 ដែលអត់ឲ្យដំណឹងពួកយើងទិញទូអត់ដឹងទេបាត់ដីនឹងអស់ហើយខ្ញុំមានដល់ទៅ5គ្រួសាររស់នៅជាក្មួយជាកូនទាំងអស់យើងដីដល់តែ46ណោះចាហើយដីនឹងមានស្វាយចន្ទីមានជាទុរេនមានជាខ្នោហើយមានជាកៅស៊ូហើយតែគេនឹងយើងដាំស្រូវវល់ព្រឹកវល់ល្ងាចឹងណាយើងដាំស្រូវជាចន្ទីបានដល់ផាត់ជាងមួយដំណាំមួយក្រុងមួយ40ក្រុងយើងចាំខ្លួនរស់ស្រួលអស់លីងហើយខាងដល់អស់លីងចឹងវាបែកបាក់គ្នាដោយសារយើងអត់មានដីចឹងហើយវាឈរមុខនឹងអា
ដែលបានចូលរួមចិត្តធ្វើដំណើរឡើងពីខេត្តឆ្ងាយឆ្ងាយមកស្នាក់នៅតាមវត្តអារាមហាភ្លៀងហាថ្ងៃនៅក្នុងរាជធានីភ្នំពេញដើម្បីធ្វើការទៀមទាតវ៉ាស្វែងរកដំណោះស្រាយពីបញ្ហានៃធ្លីដែលពួកគាត់បានជួបប្រទះអ្នកស្រីប្រាក់សុផលបានឆ្លងកាត់ជំនួសនេះជាង 6 ឆ្នាំមកហើយគាត់បានរៀបរាប់ថាអ្នកមានជំនួសដីធ្លីបានខាត់បងច្រើនណាស់នៅក្នុងដំណើរការតវ៉ានោះការតវ៉ាដែលជាទូទៅស្ត្រីជាតួអង្គសំខាន់បានធ្វើឲ្
ប្រឈមមុខនឹងអំពើហិង្សាសេដ្ឋកិច្ចដែលគាត់ត្រូវការជិតឆ្លងទន្លេនៅក្នុងប្រព័ន្ធបាត់បង់ទីជំរកអត់មានកន្លែងឆ្លងទន្លេដែរដូច្នេះពលរដ្ឋខ្ញុំមានការលំបាកមែនតើអ្នកស្រីប្រាក់សុផលបានបន្ថែមថាបន្ទាប់ពីមានចំនួនដីធ្លីពលរដ្ឋនៅក្នុងសហគមន៍របស់គាត់ បាននាំគ្នាធ្វើចំណាក់ស្រុកដើម្បីរកមុខរបរចិញ្ចឹមជីវិតដោយសារតែដីនៅក្នុងសហគមន៍មិនអាចធ្វើស្រែចម្ការបានរីវិតដីធ្លីដែលមិនត្រឹមតែផ្ដល់ផលលំបាកដល់មនុស្សចាស់នោះទេសូម្បីតែក្មេងៗក៏រងគ្រោះនោះដែរក្មេងៗដែលជាកូនចៅអ្នករងគ្រោះពីបញ្ហាដីធ្លី ពួកគេមិនបានទៅសាលារៀនសូត្រនោះឡើយខាងក្រុមហ៊ុនMDS គាត់ឈូសឆាយគាត់យកគាត់បំពេញគ្រប់ដែរគ្រប់យ៉ាងហើយសន្ទុំនឹងគាត់យកហើយ ពួកយើងជាស្ត្រីរងគ្រោះទាំងអស់គ្នានឹងប្រឈមមុខនឹងអំពើហិង្សាប្តីប្តីគឺថឹកបាបហើយយើងចេះឡើងតវ៉ាតវ៉ាទៅខ្លះក៏ការចោទប្រកាន់ពីគ្រួសារមួយទៅគ្រួសារមួយខ្លះក៏រងគ្រោះដោយកូនអត់បានទៅរៀនសូត្រអីគេបើអង្ការថ្ងៃគេឈូសពីពាន់14ថ្ងៃខែ11ថ្ងៃទី21ហ្នឹងគេឈូសភ្លាមអីភ្លាមកូនមួយនោះស្លាប់ពីម៉ោងចាហើយម្ដាយម្នាក់នោះក៏ស្លាប់ រហូតដល់ស្លាប់ហើយជាមួយឆ្នាំហើយគាត់តាំងពីពីរពាន់ដល់ពូនហ្នឹងមកគាត់ស្លាប់បាទគាត់រស់បានតែមួយឆ្នាំគាត់ស្លាប់ទៅដោយសារគាត់ស្លាប់អត់គេឈូសត្រឡប់ឈូសត្រឡប់ឈូសត្រឡប់ហ្នឹងណាហើយគេចាប់ឈ្មោះសក្តាម្នាក់យកទៅប៉ោះ4យប់4ថ្ងៃអញ្ចឹងទៅហើយយើងក៏ឈោមមុខគ្រប់ពេលវេលាអញ្ចឹងយើងខ្លាចខ្លះ យើងយល់ពីសិទ្ធិតែយើងហ៊ានខ្លះតែយើងបួងសួងខ្លះអញ្ចឹងទៅការលើកឡើងរបស់អ្នកស្រីប្រាក់សុផលនៅពេលនេះមិនខុសពីអ្វីដែលគេធ្លាប់បានលឺពីមុនមកនោះទេលឺពីប្រជាពលរដ្ឋនៅរងគ្រោះដោយសារបញ្ហាដីធ្លីនេះបញ្ហាដីធ្លីធ្វើឲ្យសង្គមវឹកវរពលរដ្ឋធ្លាក់ខ្លួនក្រីក្រពលរដ្ឋបែកបាក់គ្រួសារ កូនកូនមិនបានទៅរៀនអ្នកខ្លះត្រូវអាជ្ញាធរចាប់ដាក់ឃុំអ្នកស្រីប្រាក់សុផលបាននិយាយថានៅពេលពលរដ្ឋមានបញ្ហាដីធ្លីធ្វើការតវ៉ាជាទូទៅពួកគាត់មិនទទួលបានការគ្រប់គ្រងពីសមត្ថកិច្ចដែលជាអ្នកបម្រើរាជនោះទេពេលខ្លះសមត្ថកិច្ចធ្វើបាបបំបែកការជួបជុំពួកគាត់ហើយក៏មានដែរសមត្ថកិច្ចបំផិតបំភ័យមិនឲ្យពលរដ្ឋធ្វើការតវ៉ា จำไม่ไม่จะต้องตรงนั้นเป็นเงี้ยอาวุธก็แค่เยอะประคมมุดยางกลางแต่การจับหลักจับหลักการโต้เหมือนไปโยมาตัดต่อควรจะมีเสียเสียแต่การโต้ปูนยุบไปยุบหรือพอเยอะมาพุ่งกันเลยแต่ถ้าเยอะมีตั้งหลังโต้ที่บ้านใครจำเป็นจะโต้ดักทุกปีก็หลายทุกเป็นแต่เยอะมีพันหลักบาทการงานเยอะอัดตรงติดตัวตรงไหนนาทีเป็นอะไรเยอะโย่คล้องพุ่งไปเยอะติดต่อมาติดต่อพุ่งต่อพุ่งต่อครับ ที่ทานนั่งเราเรียกกองไว้ผมตาเราเรียกไปยากจวดเพื่อตัดเพื่ออาจจะนั่งจวดเพื่อใส่ให้รวนทานต่อมาพาเจ็ดรวนแข็งเข่า
ការចំនួនក្នុងឆ្នាំ2010ពីឆ្នាំបន្ទាប់នៅឆ្នាំ2017អ្នកស្រីប្រាក់សុផលក៏ដូចជាបរិវត្តនៅក្នុងសហគមន៍របស់គាត់បានទទួលការអប់រំពីសិទ្ធិមនុស្សពីអង្គការសិទ្ធិមនុស្សនានានៅពេលនេះចំណេះដឹងពីសិទ្ធិមនុស្សបានកំពុងជ្រាបចូលនៅក្នុងសហគមន៍ដែលមានចំនួនដីធ្លីមួយនេះពី2010ដល់2017ដល់ពេលនេះសិតចុះទៅវត្តនៅសាហ្នឹងបានងើប្រងទាទាំងអស់គ្នាហ្នឹង បានមកស្គាល់សិទ្ធិមនុស្សស្គាល់អ្នកនេះស្គាល់អ្នកនោះទៅមានដែលមានទឹកចិត្តខ្លាហានឡើងវិញទឹកចិត្តខ្លាហានឡើងវិញយើងហ៊ានបង្ហាត់គ្នាបរៀនគ្នាបយល់គ្នាថាបើមិនចឹងទេពួកអ្នកយកហ្នឹងគេដឹងតែគេមកយកដោយអត់មានដូចអត់មានអត់មានអំណាចអសូរយើងជាប្រជាពលរដ្ឋល្ងងហើយទីច្រើនពួកខ្ញុំនៅចុងកាត់មាត់ញោកអសូវបានយល់ដឹងច្រើនហើយខ្ញុំពីក្មេងធ្លាប់បានរៀនហើយខ្ញុំចេះតែពិចារណា ก่อนในยังรู้ในเรื่องใดบ่ยังรู้ในจมูกมวยแต่มวยลุ้งเอาจังเมาส์ยังต่างกันจากการหดหายแต่บางยังถือคลายถือเพย์ต่อสู้กี่ขบขี้ปีศาจปีไอขบแปดยางกระทั่งอัดเมียนไอเต้บ่มีเจมาจับปิดประกอบอัดปัญหาถือแต่เจ้ยให้ที่พิเศษยังเชียร์ยิ้มสู้มวยมวยนิสัตโอ้ยยังมันโยกไปโยกบังเรียนให้สหกุมต่างอ้อเก็บบันโยกดังจมูกน้องกุยยังเนียงยังน้องเชิญโดยสายยังอ้อยดังทางกลมคลายเก็บ ភូមិសង្គមថ្មីឃុំថ្មដាស្រុកពាវែងខេត្តពោធិ៍សាត់ជាតំបន់ដាច់ស្រយាលមួយបើពលរដ្ឋនៅក្នុងតំបន់ដាច់ស្រយាលបែបនេះចេះដឹងពីសិទ្ធិមនុស្សកាន់តែច្រើនត្រូវគេមើលឃើញថាលក្ខខណ្ឌរស់នៅរបស់ពួកគាត់នឹងមិនងាយទទួលរងការរំលោភបំពានទៀតនោះទេនៅថ្ងៃនេះជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់អលឡូណេនីដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់ RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល6ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកនាំសារកម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង7ព្រឹកស្អែកនៃកម្មវិធីដំបូងជាកម្មវិធីព័ត៌មាន6ម៉ោងសូមអរគុណសិស្សថាដែលបានបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំរិទ្ធមូនីកានិងសហការីវិទ្យុបារាំងទាំងអស់សូមអរគុណនិងសូមជម្រាប